はい。<Bye. S 2> Bye. ន <Siser> <voi email> <253neg1> <c 1970> <laughs> េះសួរសុខសប្បាយប្រិមិត្តទាំងឡាយទីចំណានឆាជថ្មីទាំងជាជួចឈ្មោះ admin ไทยនេះម្ដងទៀតហើយហើយ admin នឹងមកបន្តនៅរឿងភាគរបស់យើងទៀតមុននឹងចូលទៅកាន់សាច់រឿង admin អាចចង់ប្រាប់ដំណឹងល្អមួយសិនពី app Angkor DC ដែរឥឡូវនេះដែរខាង app ហ្នឹងមានលក្ខណៈពិសេសថ្មីតែម្ដងដោយពេលដែលយើងចូលទៅក្នុង app ឯងយើងបានឃើញ posttern នីមួយៗនោះរៀងធំជាងមុនហើយយើងអាចចុចមើល trailer រឿងជាមុនសិនបានមុននឹងស្មារតីចិត្តថាចេញមើលឬមួយក៏អត់ហើយមួយទៀតពេលដែលយើងនាំគ្នាចូលទៅ download app ឥឡូវហ្នឹងគឺថាមានជំនឿជាភាសាខ្មែរ ហើយអ្នកដែលមិនចង់រជីស្ទ័រជាមួយនឹងលេខទូរស័ព្ទអីអាចភ្ជាប់ជាមួយនឹង Facebook បានទៀតផងងាយងាយមែនតើអញ្ចឹងហើយនាំគ្នាដោនឡូត App អង្គការ DC មកប្រើម្នាក់មួយទៅអង្គការ DC ជាក្រុមហ៊ុន Digital ដែលមានខ្សែភាពយន្តខ្លាំងធំជាច្រើនទាញយកអង្គការ DC តាមរយៈ App Store, Play Store និង App Gallery នៅដើមភាគទី17នេះយើងបានឃើញហេរ៉ូហ្នឹងបាន110ទៅិសិពៅយកតែអានមឡាប់អរំខូចចិត្តប៉ុន្តែពេលដែរទៅដល់ហ្នឹងនាងក៏បានឃើញកលែងមួយដែលជាកលែងអនុសាវរីរវាងនាងហើយនិងប្រះអង្ដូវនោះបានជួបគ្នាជាលើកដំបូងអញ្ចឹងតើឲ្យចង់ឈឺចិត្តលឺដើមហ្មងហើយថ្ងៃនេះដែរគឺជាថ្ងៃឈប់សំរាអញ្ចឹងហើយអារានហើយនឹងអូននីមហ្នឹងបាននាំគ្នាយកស្រាពីផ្ទះហ្នឹងមកផឹកនៅផ្ទះហេរ៉ូតែម្ដងទៅលក្ខណៈថាមកកំដរគ្នាសេរីអញ្ចឹងណាអារាណាក អ្នកដូចជាសบายចិត្តណាដល់ហ្នឹងផ្លេចតែពេលផឹកយ៉ាងចឹងទេតែពេលផឹកហើយហ្នឹងនឹកលឺដាវមករឿងក៏បានកាត់មកលោកម្ចាស់គុនបន្តិចវិញនៅយប់នេះដែរអគ្គមហេសីរបស់ព្រះរាជាតូចនោះបានងារមករដដល់ផ្ទះតែម្ដងហើយព្រះនាងចង់ឲ្យលោកម្ចាស់គុននោះចាត់ទុកព្រះនាងថាជាប្អូនស្រីមួយថ្ងៃទៅគំចាត់ទុកថាដូចជាប្នាងអីពេលនេះហាប្នាងក៏សែដែរព្រះនាងចង់មករំសាយទុកចេញពីត្រង់ខ្លះព្រះនាងបានដឹងថាព្រះរាជាតូចហ្នឹងគ្មានបាន ព្រះអង្គដូចជាស াহ ុយសក្តចុះក្តឡើងទៅព្រះនាងខាងឪពុកខ្លួនឯងច្រើនជាងព្រោះអីនៅសុកសុខក៏បង្ខំឲ្យព្រះរាជាតូចនោះរៀបអបិស័យហើយក៏បានយកកូនស្រីខ្លួនឯងនោះឲ្យតែធ្វើជាកិច្ចមហេសីរបស់ទรงទៀតទាំងដែលព្រះនាងខ្លួនឯងផ្ទាល់នោះមិនចောက်រៀបអបិស័យឡើយលោកម្ចាស់កូននោះក៏បានសុំទោសប្អូនស្រីដែរតែការណុងមិនបានជួយប្អូនព្រោះអីពេលណុងគាត់អត់ទាន់បានយល់ថាការរៀបអបិស័យចូលវាំងនោះមាននៅយ៉ាងណាហើយព្រះនាងក៏បានសុំឲ្យលោក យើងបានឃើញថារឿងដែរសាហុយចេញពីដំណាក់ព្រះរាជាតូចទាំងព្រលឹមហ្នឹងណាកំពុងតែខ្ល้ายទៅជាព័ត៌មានក្តៅកគុកឯងហើយពួកមន្ត្រីកោត្រាហ្នឹងក៏ត្រូវបានមន្ត្រីផ្សេងផ្សេងហ្នឹងនាំគ្នាសួរនាំសឹងតែគ្រប់គ្នាហ្នឹងថារឿងហ្នឹងហ្នឹងបិទឬមួយក៏មិនបិទចំណាយនៅក្នុងការប្រជុំឯកបាលាំងនេះវិញក៏ទទួលបានពាក្យបដងតេតងជាមួយនឹងរឿងសាហុយហ្នឹងហ្នឹងសឹងតែគ្រប់សន្លឹកដែរហើយឲ្យតែអានទៅតេតងជាមួយនឹងបញ្ហានេះព្រះរាជាតូចហ្នឹងបានឲ្យពួកមន្ត្រីហ្នឹងអ ហើយកម្មាធិការមន្រ្តីម្នាក់នោះបានលើកឡើងថាហើយរវីបានជាព្រះអង្គមន្រ្តីស្ដាប់ពាក្យផ្ដឹងរបស់ពួកគេអញ្ចឹងក្រាបទូលមន្រ្តីម្នាក់ទៀតក៏បានបញ្ជាក់យោបល់ថាទាំងក្នុងហើយនិងក្រៅរាជវងពួកគេមានមតិតេតងជាមួយនឹងបញ្ហានៃរីកក្រតាប្រវត្តិសាស្ត្រនេះនៃរីកក្រតាប្រវត្តិសាស្ត្រហ្នឹងអាចដូចជាគ្មាននរប្រយោជន៍អីមកជួយដល់ពួកយើងសាស្រាប់តែព្រះរាជាទយក៏បានឲ្យពួកមន្រ្តីទាំងអស់ហ្នឹងស្ងាត់មាត់ទៅរួយហើយព្រះអង្គក៏មានបន្ទូលថាការ២៣ថ្ងៃមុ ដែលត្រូវឆែហើយក៏មានមនុស្ស5នាក់ត្រូវបានបាត់បង់ជីវិតប៉ុន្តែពួកលោកទាំងអស់គ្នាបាយជានាំគ្នាចាប់អារម្មណ៍ទៅលើពាក្យចាចាម្រាមទាំងអស់នោះវិញមិនអីទេបើពួកលោកត្រូវការមនុស្សម្នាក់ដើម្បីស្ដីបន្តុអញ្ចឹងណានាំគ្នាស្ដីបន្តុយើងមកចោះវាកើតឡើងដោយសារតែអារម្មណ៍តែមកខាងរបស់យើងចំពោះនាងយើងគំរាមនាងហើយក៏បង្ខំឲ្យនាងនៅក្បែរយើងពេញមួយយប់ទាំងនេះគឺជារឿងដែលបានកើតឡើងនៅយប់នោះពួកលោកឆក់រីកូននាងទៀតទៅពួកលោកគួតតែរីកូនចំពោះមេយារបស់យើងតើតែអញ្ចឹងបាន គាត់ចង់តែបើកខាងស្រីតែមកខាងម៉េចបានព្រះរាជាធំម៉ែនេះវិញត្រង់ខ្ញាទីដែរដែរព្រះរាជាតូចហ្នឹងណាលួចមានទំនាក់ទំនងជាមួយនឹងអនាគតកូនក្មួយរបស់ប្អូនខ្លួនព្រះអង្គមានអារម្មណ៍ថាខ្មាស់គេចំនួនណាហើយព្រះអង្គក៏បានដកបញ្ជីឲ្យរំសាយការរៀបអភិស័យរបស់ព្រះអង្គដូវវនចាញ់យេតប៉ុណ្ណេះហាព្រះអង្គដូវវនយើងហ្នឹងរួចខ្លួនហើយយើងក៏ឡែកមកសាហួយឯនេះវិញឥឡូវហ្នឹងណានាងឈឺហើយកត់ដឹងរៀបការចរានទៅលហោដកឈឺតែម្ដង សាហួយដបផ្ទះតែម្ដងគាត់បានយកថ្នាំខ្លះហ្នឹងមកឲ្យទៀតហើយគាត់ក៏បាននិយាយថាបើយើងដឹងថានាងមានអារម្មណ៍ចំពោះព្រះរាជាតូចបែបនេះយើងក៏មិនបងខំឲ្យនាងខ្លាចជាពេខានារីម្នាក់ដែរយើងទៅទួស្គាល់ថាយើងខុសរួយហើយគាត់ក៏ប្រងនឹងដាល់ចេងទៅវិញប៉ុន្តែសាហួយហ្នឹងក៏បាននិយាយថា"លោកម្ចាស់ដាក់ទនកម្មលើខ្ញុំមកដកខ្ញុំចេញពីការរាជาลัยរាជានុក្រក្រនេះទៅឬមួយក៏នេះរទេខ្ញុំឲ្យទៅឆ្ងាយក៏បានដែរនាងໃຫយចឹងចង់បានន័យថានាងលែងចង់ខ្លាចជាកូនចៅរបស់លោកទីប្រឹក្សាទី២ទៀតហើយប៉ុន្តែលោកទីប្រឹក្សាទី២ហ្នឹងបានឈប់ត្រមនឹងមិនបានគាត់ក៏បានបាន មកនិយាយថានាងធ្វើការឲ្យយើងនេះជាមូលហេតុដែលយើងទុកជីវិតឲ្យនាងតែម្ដងនេះទេណារួយហើយគាត់ក៏បានដើរចេញទៅវិញទៅឥឡូវយើងនាំគ្នាមកមើលប្រតិជាតូចបន្តិចវិញត្រង់ហ្នឹងបានបញ្ជាឲ្យមានការឆ្លោះមើលសាហួយឲ្យបានដដដល់បន្តិចមួយរយៈនេះព្រះអង្គណាខ្លាចថាមានរឿងមិនល្អកើតឡើងទៅលើនាងបន្ទាប់មកព្រះអង្គក៏បានសម័យទៅយប់ដែលព្រះអង្គមានការសន្យាជាមួយនឹងសាហួយនោះពេលនោះដែរសាហួយបានរៀបរាប់ថាខ្ញុំម្ចាស់បានទទួលសម្បត្តិស្នេហាជាលើកដំបូងនៅ អាយ៉ាគេទៅសេខច្រើនរួយហើយក៏បានបកលសម្បត់ហ្នឹងដែរឲ្យម្ចាស់គេវិញហើយខ្ញុំម្ចាស់ថាតាមទៅបានប្រាប់គេទៀតថាខំរៀនតែចេះសិនទៅចាំបញ្ញាស្រីហើយថ្ងៃនោះដែរខ្ញុំម្ចាស់ក៏ត្រូវឪពុកវាជាដំណំដោយសារតែមានគេតាមញ៉ាយហើយបាយជាឆ្លើយដាក់គេសំខាន់កូនគេនោះហមានឋានៈខ្ពស់ទៀតតាំងពីថ្ងៃនោះមកខ្ញុំម្ចាស់ក៏បានគិតថាជីវិតរបស់ខ្ញុំម្ចាស់គឺមិនអាចរំពឹងទុកតាមអ្វីដែលខ្ញុំម្ចាស់ចង់បានឡើយខ្ញុំម្ចាស់ចង់មានគ្រួសារជាអ្នកក្រៃក្រោវិញល្អជាងព្រះរាជា ទាំងពីរអ្នកនោះដូចជាมันខុសគ្នាប្រហែលទេហើយមកពីនិយាយត្រូវគ្នាអ៊ីចឹងហើយបាននៅជជែកទល់ភ្លឺទាំងមិនដឹងខ្លួនរឿងក៏បានកាត់មកពេលប្រឹកនៅឯដំណាក់របស់ព្រះអង្គដូវុនប្រឹកនេះដែរពេលដែលព្រះអង្គតាមមកទ្រុងក៏ត្រូវបានមហាឆ្លឹករួមទាំងអ្នកបម្រើស្រីពីរអ្នកទៀតហ្នឹងបាននាំគ្នាមកសប្រាយថ្ងៃខួបទាំងប្រឹកអ៊ីចឹងតែម្ដងពួកគេបាយផ្កាហើយក៏នាំគ្នាច្រៀង Happy Birthday អីចឹងទៅហើយពេលហ្នឹងសុទ្ធតែមានកំរងផ្កាពីឲ្យទៀតផងបន្ទាប់មកព្រះអង្គក៏ត្រូវបានមច្ាសស្រ្តីហ្នឹងហៅឲ្យចូលកលគឺមច្ាសស្រ្តីហ្អេក៏ចង់ Happy Birthday ឲ្យព្រះអង្គដូវុនដែរហ្នឹងណាហេតុរុងឯនេះវិញណា តែបានដឹងទេថាថ្ងៃនេះគឺជាគូកំណារបស់ព្រះអង្គបន្តមកទៀតមកយើងក៏បានឃើញថាម្ចាស់ស្ត្រីបាននាំព្រះអង្គមកលឺភ្នំមួយតែជាមកប្រៀបប្រៃតែដឹងតែមកយូរយូរទៅគឺថាមិនមែនទេគឺម្ចាស់ស្ត្រីបាននាំព្រះអង្គមកភ្នោរបស់បារិយាចបុតហុយយើងដែលបារិយាចបុតនេះហើយគឺជាព្រះរាជាដែលត្រូវបានព្រះរាជាធំនោះទម្លាក់រាជសំខាន់ម្ចាស់ស្ត្រីបានអោយព្រះអង្គដូវមកគោរពភ្នោនោះពេលនេះយើងបានដឹងច្បាស់តែម្ដងព្រះអង្គដូវហ្នឹងគឺជាបុត្ររបស់ អាយមហាធ្លក់នឹងណាធ្វើយ៉ាងណាក៏ដោយកុំឲ្យលោកទីប្រឹក្សាទីពីរនឹងដឹងរឿងនេះឲ្យសោះប៉ុន្តែទោះបីជាយ៉ាងនេះក្ដីរឿងរាវគ្រប់យ៉ាងនឹងណាគឺມັນអាចលាក់ពីលោកទីប្រឹក្សាទីពីរបានទេគាត់បានទទួលសម្បុតមួយដែលមានទៅសេថាម្ចាស់ស្ត្រីឲ្យនឹងព្រះអង្គដូវ៉នបានជាងចែងពីរាជវងហើយរឿងក៏បានកាត់មកម្ចាស់ស្ត្រីវិញត្រង់បានឲ្យអ្នកបំរើនឹងណារៀបចំក្រយ៉ាជាច្រើនមកថ្វាយព្រះអង្គដូវ៉ននៅក្នុងថ្ងៃខួបកំណើតនេះត្រង់ក៏បានប្រាប់កុំឲ្យព្រះអង្គដូវ៉ននឹងណា ព្រះអង្គក៏បានតបវិញថាមិនអីទេទូបង្គំមិនមានបំណងចោះរៀបអបិស័យឡើយទូបង្គំមិនទាន់ត្រៀមខ្លួនរៀបរាល់ទេម្ចាស់ស្រីក៏មានបន្ទូលយ៉ាងលឿនថាគ្មានបារម្ភណាដែលចាស់ទុំឲ្យដល់ចេះគិតដូចជាចៅទេមិនអ៊ីចឹងអីកញ្ញាគោនាងបានខឹងក្រប់ក្រួនហើយពេលនៅដំណាក់នុកសៅដាងនោះអញ្ចឹងនាងច្បាស់ជាដឹងហើយថាព្រះអង្គដូវោះណាសំចិត្តប្តីដ៏អស្ចារ្យម្នាក់ហេរុងអាចដូចចង់រៀបបបាក់ឆ្លោយដែរនៅសុកសុកហ្នឹងក៏អោសនាងឲ្យចូលដែរអីណាតែយ៉ាងណាក៏ដោយនាងក៏បានតបថាក្រាបទូលម្ចាស់ស្រីព្រះអង្គនឹងជាស្វាមីដ៏អស្ចារ្យម្នាក់ នារីដែលបានព្រះអង្គជាស្វាមីឆ្បាស់ជានារីដែលមានសំនាងណាព្រះអង្គដូវនវិញមុខឡើងមើហ្មងណាបើគិតអញ្ចឹងម៉ែណាមិនក៏មិនព្រមខ្លាយជាភរិយារបស់ព្រះអង្គមករីឯមកចាស់ស្ត្រីវិញពេញចិត្តណាស់នៅសម្តីរបស់ហេរុងទ្រងក៏បានឲ្យនាងហ្នឹងមកជុលកាយជាមួយនឹងពួកទ្រងម៉ាហ៎មិនបាច់បកកាយអីទេហេរុងក៏បានមកគៀព្រះអង្គដូវនរួយហាយក៏បានជួនព័ត៍ថ្ងៃកំ nal ព្រះអង្គអញ្ចឹងទៅប៉ុន្តែព្រះអង្គហ្នឹងដូចជាមិនសบายបតី ប្រាវតសាហើយយើងរសនៅទីនេះអញ្ចឹងពួកយើងកងតជួបគ្នាទេហេរ៉ុងក៏បានតបថាខ្ញុំម្ចាស់នឹងជាយាមប្រុងប្រយ័តមិនអើកឹកពីអាដាមដែលពួកយើងមានចំពោះគ្នាទេក្រាបទូលព្រះអង្គដូវុនក៏មានបន្ទូលទៀតថារឿងដែលយើងចង់ធ្វើយើងធ្វើអស់ហើយអញ្ចឹងឯងមិនស្ដាយក្រោយទេហើយយើងនឹងជាយាមដូចជានាងដែររឿងក៏បានកាត់មកពេលយប់តែម្ដងតែយប់នេះដែរយើងបានឃើញថាម៉ូវានឹងបាននាំបងប្រុសរបស់ហេរ៉ុងនឹងមកជួបគាត់ម្ចាស់ស្ត្រីទាំងយប់បន្ទាប់ពីបានអោនក៏រົບម្ចាស់ស្ត្រីហើយ លោកគេแนะនាំសាចុងក្រោយរបស់ព្រះរាជាលោកមានដឹងថាមនុស្សប្រមាណអ្នកអត់ដែលបានបងជីវិតនៃសាស្ត្រភាពក្បត់របស់លោកលោកណានៅមានមុខមកឆោនៅចំពោះមុខយើងទាំងគ្មានភាពអៀនខ្មាសអញ្ចឹងទៀតត្រឹមតែមួយយប់ទាំងព្រះរាជានិងអ្នកនៅសាលាពេទ្យណាត្រូវបានស្លាប់គ្មានសេះសល់ម្ចាស់ស្ត្រីពេលហ្នឹងខឹងបងប្រុសហេរ៉ុងខ្លាំងមែនតើហើយម៉ូវាក៏បាននិយាយថាម្ចាស់ស្ត្រីត្រង់អាចសួរចម្លើយពីគាត់បានបន្ទាប់ពីត្រង់បានស umn ័យកូបំងរបស់ត្រង់បន្ទាប់មកបងប្រុសរបស់ហេរ៉ុងក៏បានជិះទៅខាងក្រៅវិញ ដែរចំពោះតង្វើរបស់គេប៉ុន្តែយ៉ាងណាក៏ដោយគេបានប្រាប់ខ្ញុំម្ចាស់ថាគេចង់សងទៅលឺតង្វើដែលគេបានធ្វើពីមុនមកដូច្នេះហើយសម្ជាសត្រីហຕົកចិត្តគាត់ផងម្ចាស់សត្រីក៏មានបន្ទូលថាសងអ្ហប្រហែលឆ្នាំមកនេះគេបានធ្វើអីខ្លះមូវាក៏បានឆ្លើយថាគាត់ហបានតលាក់ខ្លួននៅរាជវងឈីងហើយបន្ទាប់ពីមកចូលស៊ុននេះវិញគាត់បានព្យាយាមស្វែងរកកំណត់ត្រាប្រចាំថ្ងៃរបស់មន្ត្រីគីមប៉ុន្តែគាត់មិនទាន់មករកឃើញទេក្រាបទូលអញ្ចឹងហើយម្ចាស់សត្រីនឹងក៏មានបន្ទូលថាយើងឲ្យគេជួយយើងប៉ុន្តែត្រឹមតែ បងណាបានខ្លាយទៅជិះព្រះរាជាតែប៉ុណ្ណោះរឿងក៏បានកាត់មកព្រះអង្គដូវនេះវិញដែលពេលនេះដែរព្រះអង្គកំពុងតែផ្ទុំហើយពេលនោះដែរព្រះអង្គក៏បានយកសបន់ឃើញព្រះរាជាមួយអង្គព្រះអង្គក៏មានបំណងយាងទៅរកព្រះរាជានោះត្រង់គាត់ថាព្រះរាជានោះហ្នឹងគឺជាព្រះរាជាធំប៉ុន្តែពេលដែលត្រង់យាងទៅព្រះរាជាអង្គនោះដែរក៏ចេះតែយាងបន្តទៅមុខទៀតអញ្ចឹងហើយព្រះអង្គដូវហ្នឹងក៏ចេះតែយាងទៅតាមលុះពេលដែរទៅដល់កន្លែងមួយព្រះអង្គដូវ សែងសំខាន់ព្រះរាជាអង្គនោះបានហៅព្រះអង្គដូវនថាជីរិមព្រះអង្គដូវនក៏បានភ្ញាក់ឡើងខ្លួនមកវិញបារោយហើយត្រង់ហ្នឹងបន្ទុំមិនលក់សោះដូចនេះហើយត្រង់ក៏បានយើងចេញមកខាងក្រៅពេលនឹងដែរយើងក៏បានឃើញថាហេរុងហ្នឹងណានៅខាងក្រៅដែរនាងគេមកលក់ដូចគ្នាអេតមីនសូមបញ្ជាក់បន្តិចនៅទីនេះមិនមែននៅក្នុងរាជវាំងទេគឺនៅរាជតំណាក់មួយដែលក្បែរភ្នោដែរព្រះអង្គដូវននោះបានទៅគោរពនោះហេរុងឯនេះវិញពេលដែលបានឃើញព្រះអង្គដូវនហើយនាងក៏បានលោប នាងក៏បានសួរព្រះអង្គថាព្រះអង្គផ្ទុំមិនលក់នោះនេះសារតែយកសອບអាក្រក់មែនព្រះអង្គដូវ័នក៏មានបន្ទូលតបថាអត់ទេយើងផ្ទុំមិនលក់ព្រោះអីយើងគិតមិនចាញ់សាមិនបានមកចាំស្រ្តីណ้อมយើងមកគ្រប់ភ្នោព្រះរាជាដែលត្រូវគេទម្លាក់រៀបបែបនេះវាដូចជាមិនចាំមិនត្រូវធ្វើបែបនេះទេហើយរងនាងក៏រៀងចំណ lãi ចាត់ដែរត្រង់ចំណុចនោះសំខាន់ថ្ងៃដែលព្រះរាជានោះត្រូវបានគេទម្លាក់រៀបគឺជាថ្ងៃតែមួយជំន្នុងថ្ងៃគូរបស់ព្រះអង្គដូវ័នទៀតហើយព្រះអង្គដូវ័នហ្នឹងមិនបានដឹងរឿងច្រើនតាក់តងជំន្នុងព្រះរាជានោះសាព្រោះថាជារឿងដែលគ្មានអណាមេននោះចង់និយាយឬក៏ចង់រំលឹកឡើង រួយហើយព្រះអង្គក៏បានឲ្យហេរងហ្នឹងទៅសម្រាប់ចោះពេលនោះដែរព្រះអង្គបានឃើញទឹកមោបារំរបស់នាងអញ្ចឹងហើយព្រះអង្គក៏មានបន្ទូលថាយើងអត់អីទេតាំងពីនាងចូលមកតំណាក់នុកសាលដាងមកយើងមិនណាយមានសុបិនអក្រក់ទៀតឡើយអញ្ចឹងហើយកុំបារម្ភពីយើងអីពួកគេតាំងពីអ្នកនោះក៏បានបែកផ្លូវគ្នារៀងៗខ្លួនទៅហើយហេរងពេលដែលនាងបានដើរចេញមកហ្នឹងនាងស្រាប់តែបានឃើញបងប្រុសរបស់នាងនាងឡើងឆ្ងល់មែនតើហេតុអីក៏បងនាងមកទីនេះដែរហើយបានបន្តិចមកនាងក៏ បានតបតែម្ដងដែរនៅព្រឹកនេះព្រះអង្គដូវុនហើយនឹងម្ចាស់ស្ត្រីនោះបានយាងត្រឡប់ទៅរាជធានីវិញហើយប៉ុន្តែពួកត្រង់ទៅតាយាងចេញបានបន្តិចយើងស្ដាប់តែបានឃើញជួនបាត់មុខមួយក្រមនោះបានបាញ់ព្រួយសំដៅមកព្រះអង្គដូវុនតែម្ដងព្រះអង្គហ្នឹងខំគេចຫຼັງធ្លាក់ពីលើសេះទៀតសភាពការពេលហ្នឹងពិតជាជ្រួញច្បល់ខ្លាំងណាស់ឯហេរងរបស់យើងវិញនាងពិតជាបារម្ភចំពោះសុខភាពរបស់ព្រះអង្គដូវុនណាជាងពួកសេនាការភិយាព្រះអង្គទៀតនាងសុកចិត្តយកក្អី lang bich chom herong pontae vi <laughs> man ban ban akakamapheap robos nieng lay nieng neu tae tae ro preang toa tae ban samraj srap peh nang dae preang a ko ban samlang khoeun chon bat mok noh ko kompong tae damrang pruy ma chom thue dau hai trong a ko ban ka pie herong phlet yei tae puok ke tang pi neak nang kuer ka pie khnie tae veng tae ma tae mdaong preang a thaem teuk ma kra saop rieng kae robos herong chob tiet phong trong a man ban khval pi savatapheap robos khluon aing te trong chong ka pie manusrey dae trong salang smay chivut chamnai aing macha satrey a nei veng yeung ban khoeun tha trong a do che man mean ka phat phai ei sa hai ban ma satut ma krom មកទាំងអស់នោះក៏បាននងគ្នារត់ចេញពីទីនេះអស់បានហើយពេលនេះហើយតើបហេរងបានដឹងថាព្រះអង្គដូវវ៉នណាត្រូវបានគ្របរួយមួយនោះបានចោមខ្នោខាងឆ្វេងអញ្ចឹងហើយនាងពិតជាភិតភ័យមែនតើព្រះរាជាតូចឯនេះវិញក្រាន់តើបានដឹងថាបងអូនរបស់ខ្លួនហ្នឹងត្រូវបានក្រំបាត់មុខនោះមកវាយប្រហារបែបនេះត្រង់នេះមានការបារម្ភខ្លាំងណាស់ហើយព្រះអង្គក៏មិនអាយនៅស្ងៀមទៀតបានដែរត្រង់ក៏បានរៀបចំខ្លួនចេញទៅមកព្រះអង្គដូវវ៉នភ្លាមជាមួយនឹងមេបញ្ជាការកងតព ពេលដែលលោកទីប្រឹក្សាទី2បង្កបញ្ហារាស់ដងព្រះអង្គតែងតែលើក ਲੈ ងទោសឲ្យរហូតព្រោះគិតថាទាំងនោះគឺធ្វើចេញពីពិភពស្មោះត្រង់ប៉ុន្តែលើកនេះដូចជាជ្រុលពេកយាយចង់សងព្រះអង្គវិញនៅក្នុងទង្វើបែបនេះឬស្រាប់តែលោកទីប្រឹក្សាទី2នឹងក៏បាននិយាយតបថាព្រះអង្គដូវុនគឺជាបុត្រច្បងរបស់ព្រះរាជាដែលត្រូវបានគេទម្លាក់រាជនោះទូបង្គុំមិនដឹងតែហេតុអីក៏ព្រះអង្គលាក់រឿងនេះឲ្យទុកឲ្យគេនៅរស់នៅរដូវដ섯ថ្ងៃប៉ុន្តែសម្រាប់គណៈទូបង្គុំគឺ ទៀតព្រះអង្គដឹងថានេះមានន័យយ៉ាងម៉េចអត់នេះគឺជាការបះបាវព្រះរាជាធំមកក្រាន់តែបានលឿចង់ហើយត្រង់ខ្ញាឡើងញោមមកដណ្ដំតិមហើយរឿងក៏បានកាត់មកការរាជអាល័យរាជានោះក្រនេះវិញពួកគេក៏បានដឹងពីរឿងដែលមានជួនបាត់មុខនោះវាប្រហាទៅលឺព្រះអង្គដូវវ៉ាន់ដែរហើយពួកគេបានគិតថាក្រុមនោះហ្នឹងមិនមែនជាក្រុមចៅប្រីទេព្រោះมันឃើញ plans យករបស់អីទាំងអស់ដោយពួកគេហ្នឹងក្រាន់តែនាំគ្នាសម្រកបាញ់ព្រួយទៅព្រះអង្គដល់អញ្ចឹងហើយពួកគេរៀងភញផ្អើដែររ ន <laughs> ាងក៏មិនចង់នៅស្ងៀមអត់ប្រយោជន៍ដែរនាងបានជួយអ្នកបម្រើទាំងអស់នោះតាមលទ្ធភាពដែលនាងមាននាងមានការបដារម្ជំពោះព្រះអង្គដូវនខ្លាំងមែនទែនហើយនាងក៏បានដឹកទៅដល់ទឹកចិត្តព្រះអង្គដែលបានខំការពីនាងដោយមិនបានខ្វល់ពីសុខភាពខ្លួនឯងសោះពេលនេះដែរនាងក៏បានចាប់អារម្មណ៍ថាក្បាលប្រួយនេះហ្លាំងទីលហើយរលមុខអស់ហើយហ្នឹងដល់អ៊ីចឹងហើយនាងក៏បានជួយទៅមើលសភាពរបួសរបស់ពួកសេនាដែលត្រូវរបួសទាំងប្រមាណអ្នកនោះបន្ទាប់ពីបានសង្កេតរួចហើយនាងក៏ស្រាប់តែជីកសេះទៅមើលនៅកន្លែងកើតហេតុតែម្ដងពេលហ្នឹងនាងទៅតែម្នាក់ឯងទៀតខ្លាចຫານរបស់គេមែនទែននាងចង់ទៅមើលផង បានបន្ថែមដើម្បីបញ្ជាក់ពីការកើតនៃការស្មារតីរបស់នាងដោយពេលនោះដែរនាងបានរកឃើញដងធ្នូមួយហើយនាងហាក់ដូចជាចាប់អារម្មណ៍ទៀតហើយហេរងយើងហ្នឹងបកកែបាញ់ធ្នូដែរហ្នឹងតើអញ្ចឹងហើយនាងឆាប់វិភាគដល់ណាលុះដល់យប់ឡើងនាងបានឃើញថាព្រះរាជាតូចនោះបានជាងមកដល់កន្លែងព្រះអង្គដូវវ៉ណៃហើយហើយត្រង់ហ្នឹងមិនបង្ហោះពេលយូរទេត្រង់បានចৌមកមើលបងប្អូនភ្លាមคล้ายថាប្អូនហ្នឹងមានរបួសធ្ងន់ធ្ងរប៉ុន្តែសំឡេងដែរព្រះអង្គដូវវ៉ហ្នឹង បងនៅบ้านធូស្បាយស្រួលមកវិញដោយព្រះអង្គនឹងវេកមុខរោជន់បတ်មុខទាំងអស់នោះមកដាក់តួឲ្យតរតាបានស្រទៅគ្នានេះដែរហេរុងក៏បានសុំចូលជួបជាមួយនឹងព្រះអង្គដូវវណ្ណម៉ន្តិចនាងឯងមានរឿងសំខាន់ចង់ទូលថ្លៃពេលដែលនាងបានចូលមកដល់នាងក៏បានបង្ហាញដងធ្នូឲ្យនឹងកបាព្រួយទាំងអស់នោះរួចហៅនាងក៏បាននិយាយថាគោបំងពួកគេមិនមែនចង់សំឡាប់ព្រះអង្គឡើយក្រាបទូលខ្ញុំម្ចាស់បានរកឃើញថាកបាព្រួយដែលបានបាយមកព្រះអង្គហើយនឹង ហើយខ្ញុំអាចាសង្កេតឃើញពួកសេនាមានរបបតែដៃហើយនឹងជើងតែប៉ុណ្ណោះព្រះអង្គគឺថាចម្លែកអត់ពួកគេខ្លាហានគ្រប់គ្រាន់មកវាប្រហាគ្រួសាររាជាវិវងប៉ុន្តែពួកគេបែរជាបរាជ័យមិនអាចសម្លាក់មនុស្សបានស្បីតែម្នាក់នៅពេលដែលពួកយើងមិនអាចរត់ទៅណាបានទាំងអស់ព្រះរាជាតូចទៅពេលលឺអញ្ចឹងហើយទรงក៏ឆ្ងល់ដែរព្រះអង្គដូវនណាមិនដាយចាប់អរំទៅលឺរឿងកិច្ចការនយោបាយអីទេនរណាដែលមកធ្វើរឿងទាំងអស់នេះហើយហេតុអីព្រះអង្គដូវនក៏បានតែឃើញថាមានមូលហេតុ ទៀតមកព្រះរាជាតូចនោះក៏បានយាងមកសួរសុខទុក្ខម្ចាស់ស្ត្រីម្ដងហើយម្ចាស់ស្ត្រីនោះមិនមានរបួសអ្វីទេព្រះរាជាតូចក៏បានសុំឯម្ចាស់ស្ត្រីនោះឈប់មកគ្រប់ភ្នោនឹងទៀតទៅព្រះអង្គថ្លែងថានឹងមានបញ្ហាអ្វីកะឡើងនៅថ្ងៃក្រោយប៉ុន្តែម្ចាស់ស្ត្រីនោះក៏បានបកកាយទ្រង់ថាព្រះអង្គហ៊ុយយឹងគឺជាបុត្ររបស់យើងអញ្ចឹងតើខុសមែនទេដែលក្រូនតែត្រង់មកគ្រប់ភ្នោអញ្ចឹងនោះព្រះរាជាតូចនោះក៏មានបានតូលតបថាទូបង្គំចាំបានថាព្រះអង្គហ៊ុយយឹងត្រូវបាន ព្រះអង្គកុំកត់ថាព្រះអង្គដឹងរឿងគ្រប់យ៉ាងនោះមិនមែនអបីដែរព្រះអង្គបានដឹងឮទាំងអស់មកស្ទតែជាការពិតទេបន្ទាប់ពីបានសម្ដែងសម្នាគ្នារួយហើយព្រះរាជាតូចនោះក៏បានងារមកសម្រាប់ទៅយប់នេះដែរយើងបានឃើញថាហេរ៉ូនោះនាងគេអត់លក់សនាងហាក់ដូចជាកំពុងតែគិតរឿងអីមួយយ៉ាងរួយហើយនាងក៏បានមកដំណាក់របស់ព្រះអង្គដូវុនរួយក៏បានសួរពីខាងក្រៅថាព្រះអង្គតាព្រះអង្គកំពុងតែផ្ទំមែនទេលុះដល់ពេលដែរមិនបានឮចម្លើយតបអ្វីនាងក៏បានរៀបនឹងដារទៅវិញប៉ុន្តែ ដងតែនាងនឹងមករកយើងពួកគេទាំងពីរអ្នកហ្នឹងក៏បានចេញមកដើរកំសាន្តបន្តិចទៅហើយហេរងណានាងក៏បានសួរព្រះអង្គថាតើព្រះអង្គណាធ្លាប់ត្រូវបាននរណាគេគំរាមព្រះអង្គដែរអត់ពីមុនមកព្រោះអីណានាងរមួលហេតុមិនឃើញសោះថាហេតុអីក៏ជន់បាត់មុខទាំងអស់នោះហ្វាធ្វើបែបនេះដាក់ព្រះអង្គព្រះអង្គដូវុនក៏បានតបថាមានម្ដងដែរគឺនៅយុគមួយនៅក្នុងផ្សារដែលហេរងបានមកឃើញហើយក៏ជួយព្រះអង្គពេលដែរព្រះអង្គហ្នឹងសនឡ តែនិយាយទៀតផងព្រះអង្គបានឃើញថ្មមួយដែលមានតសេះអសរនៅលើនឹងថាហូដាមហើយនិងយ៉នកាននេះជាកន្លែងដែលពួកយើងបានបង្កើតហេរងទៅរកបានលឺសូឈ្មោះយ៉នកាននឹងហើយនាងក៏បាននឹកឃើញថាសៀវភៅដែលបានតសេះរៀបរយពីការយកខ្ទុះរបស់គោឈឺមកចាក់ទៅលើមនុស្សជាតិនោះត្រូវបានសរសេរឡើងដោយឈ្មោះយ៉នកានហ្នឹងឯងនាងຖາມតើបានគិតទៀតថាហូដាមយ៉នកានហើយនិងប៉ែតស្រីនោះច្បាស់ជាមានអីពាក់ព័ន្ធជាមួយគ្នាហើយរួយហើយនាងក៏បានសួររកថ្មដែលមានតសេះអសរនោះតានាងអាចទៅរក តែប៉ុន្តែវាបាត់បាត់ទៅហើយហើយពេលហ្នឹងអាមហាត្រកបានប្រាប់ថាយើងគ្រាន់តែយល់សុបិនតែប៉ុណ្ណោះពេលដែលនឹកទៅដល់រឿងសុបិនបែបនេះព្រះអង្គក៏បាននឹកឃើញទៅក្តីសុបិនមួយដែលត្រង់ហ្នឹងបានឃើញព្រះរាជាមួយអង្គនោះបានហៅប្រានាមរបស់ត្រង់ថាជីរិមដល់អញ្ចឹងហើយព្រះអង្គក៏បានយាងមកតាមក្តីសុបិននោះរួយក៏បានឃើញថាក្តីសុបិនហ្នឹងបានคล้ายទៅជាការពុតកលែងនៅក្នុងយោសអប់ហើយនៅតាមទស្សនវិជ្ជានៅខាងក្រៅនោះគឺថាដូចគ្នាបែបបាត់ត្រង់ក៏បានយាងចូល sau របស់ព្រះអង្គដូវុនអញ្ចឹងហើយហេរុងវិញពេលរបានឃើញរូបកំណូរនោះហើយនាងក៏បានសម័យទៅកានាងនៅតូចដែរពេលនោះដែរនាងបានជួបជាមួយនៅលោកម្ចាស់អាម្នាក់ដែលមានមុកមាត់ដូចគ្នាទៅនឹងរូបកំណូរនោះសំខាន់ណាលោកម្ចាស់នោះបានប្រាប់នាងថាគាត់ឈ្មោះហោដាំនៅបច្ចុប្បន្ននេះវិញហេរុងក៏បានគិតថាព្រះអង្គហ៊ួយយ៉ងនេះហើយដែលញោមប្រាណហៅក្រៅថាហោដាំនោះហើយភិក្ខុនេះក៏បានឆ្លះត្រំនឹងតែម្ដងអ្នកទាំងអស់គ្នាដូចនេះហើយមានតែរងចាំតាមដានទស្សនៈរបស់ភិក ពីគាត់បានទៅសេថាអរគុណសម្រាប់ការសម្រាយរឿងសម្លេងពិរោះជួយចិត្តដិតអារម្មណ៍តាមដាន admin yu ប៉ុន្តែអាចបានឲ្យជំនួយទេម្ដងនេះមានប៉នឹងជួយចិត្តឆ្លាំង admin ពេញបេះដូងបេះដូងគេលាងពណ៌លឿងទៀតសង្ឃ័យទៅជួយចិត្តពណ៌លឿងហ្មងអរគុណខ្លាំងមែនតើណាแฟนម្នាក់ទៀតវិញគាត់មានឈ្មោះថាហូនម៉ូនីគាត់បានទៅសេថា admin សុំរឿងព្រះអង្គសង្ហាប៉ាកញ្ញាខ្លះហានភីបញ្ចប់ថ្ងៃអាទិត្យមក admin អរគុណទឹកមន់ណាអរគុណដូចគ្នាហែ admin ហ្នឹងក៏ចង់ប្រចាំថ្ងៃអាទិត្យនឹងដែរแฟนម្នាក់ទៀតគាត់មាន ស្ល лай ចូលចិត្ត admin សម្រាប់គ្រប់រឿងអរគុណច្រើនណាแฟนជាបន្តទៀតគាត់មានឈ្មោះថាសឹងរតនាអរគុណច្រើនណាហើយแฟนចុងក្រោយគាត់បានសក់មក admin លក្ខឈ្មោះគាត់បាន support ជាការទូររស័ពអរគុណច្រើនមែនតើណាអូខេអរគុណអ្នកទាំងអស់គ្នាតែម្ដងអញ្ចឹងជួបជុំ admin ថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយណាអានយ៉ង